ផ្ដើមការប្រកួតទឹកទី1ឧបត្ថម្ភដោយក្រុមហ៊ុនស្រាបៀហ្គិនស្បឺកហ្គិនស្បឺកផលិតដោយជនជាតិអាល្លឺម៉ង់កម្រិតកំពូលឈ្នះមេដាយមាសបាទបង្គោលក្រហមបាទកីឡាករយ៉នវិចិត្រលូនវ៉ាន់ឌីបង្គោលខៀវវ៉ាន់ឌីទាត់មកជើងស្ដាំបាទវិចិត្រធាក់ជើងឆ្វេងហើយវ៉ាន់ឌីក៏សងជើងស្ដាំមកវិញប៉ុន្តែក្នុងទឹកទី1ចូលប្រើកណាប់ដៃស្ដាំរបស់វិចិត្រទាត់មកជើងទៅមកជើងមកសងទៅសងមកកណាប់ដៃឆ្វេងស្ដាំហើយក៏ទាត់មកជើងស្អូយវិចិត្រយ៉ាងណាអាចចាប់ជើងជាប់ហើយវ៉ាន់ឌីក៏ទាត់ជើងក្រោមជួយឲ្យផ្ងាប៉េរ៉េបន្តិចកណាប់ដៃឆ្វេងស្ដាំរបស់វិចិត្រហើយក៏ទាត់មកជើងឆ្វេងទៀតអូប៉ុន្តែផុតអស់លីងបាទវ៉ាន់ឌីគេចផុតធ្វើបងអើយប្រើកណាប់ដៃមួយទៅវិញសងទៅវិញភ្លាមបាទម៉ាត់ឆ្វេងម៉ាត់ស្ដាំរបស់វិចិត្រវ៉ាន់ឌីក៏ទាត់ជើងក្រោមបន្តិចទាត់ផ្លាប់ជើងនេះមិនស្រាលទេលន់ទៅប៉ែតែម្ដងអូយ៉ាងណាបាទធ្វើឲ្យវ៉ាន់ឌីនឹងរៀងសង្ហាតិចដែរស្មានតែទាត់លេងលេងប្អិនលន់ទៅតប៉ែសងវិញភ្លាមមកជើងទៀតហើយចំកន្លែងដដែលវិចិត្រចូលប្រើកណាប់ដៃមិនទាត់ជើងក្រោមរបស់វិចិត្របាទវ៉ាន់ឌីអត់មានចេញអីសោះចូលទៅឲ្យគេវាយឬក៏យ៉ាងណាទាត់មកជើងសងវិញរបស់វ៉ាន់ឌីវិចិត្រក៏ចូលប្រើកណាប់ដៃស្ដាំវ៉ាន់ឌីប្រើកណាប់ដៃស្ដាំដែរម៉ាត់ដៃស្ដាំមួយហើយក៏បាទទាត់ជើងស្ដាំទៀតកណាប់ដៃស្ដាំរបស់វ៉ាន់ឌីវិចិត្រក៏សងទឹងជើងខាងក្រោមវិញអូយបាទទឹកទី1ប៉ុន្តែរៀងធ្ងន់ដៃតិចដែររបស់វិចិត្រវ៉ាន់ឌីក៏រកឱកាសអាយ៉ាយ៉ាងណាអញ្ញាកដាលបន្តឲ្យបន្តការប្រកួតទាត់មកជើងរបស់វ៉ាន់ឌីហើយវិចិត្រក៏សងឲ្យកណាប់ដៃជួយស្ដាមម៉ាត់ទៅម៉ាត់ប៉ុន្តែអត់ត្រូវសោះអាកាក់ជើងឆ្វេងវ៉ាន់ឌីក៏សងដល់ជើងស្ដាមហើយក៏អោបគ្នាជង្គង់ទៅជង្គង់មកកាច់វ៉ាន់ឌីកាច់វិចិត្រអញ្ញាកដាលខាត់លោកឡុងស៊ីលីនអាបញ្ជាឲ្យបន្តការប្រកួតណាប់ដៃឆ្វេងរបស់វិចិត្រហើយក៏ចូលទៀតអោបគ្នាជាប់ជង្គង់ទៅជង្គង់មកអញ្ញាកដាលខាត់លោកឡុងស៊ីលីនបាទទាញឲ្យចូលកដាលដើម្បីបន្តការប្រកួតកាក់ជើងឆ្វេងសងដល់ជើងស្ដាមរបស់វ៉ាន់ឌីវិចិត្រក៏ទាត់ជើងឆ្វេងទៀតវិចិត្រទាត់ជើងស្ដាមចប់ទឹកទី1ទី1សំខាន់បំផុតដំណើរការនៃការផលិតត្រូវបានធ្វើឡើងយ៉ាងផ្ចិតផ្ចង់និងធ្វើតេស្តការធ្វើតេស្តមីក្រូជីវសាស្ត្រ CTA អនាម័យនិងដំណើរការផលិតត្រូវតែល្អឥតខ្ចោះបាទសូមតាមដានទស្សនាការប្រកួតទឹកទី2ហើយរវាងវិចិត្រនិងវ៉ាន់ឌីអាជង្គង់ទៅជង្គង់របស់វិចិត្រវ៉ាន់ឌីក៏បាទអញ្ញាកណ្ដាលលោកឡុងស៊ីលីនខាត់អាយ៉នវិចិត្រនិងលូនវ៉ាន់ឌីអាវិចិត្រចូលទាត់ជើងក្រោមតែអត់ត្រូវហើយក៏វ៉ាន់ឌីក៏ទាត់សងវិញដែរអត់ត្រូវដូចគ្នាមួយដៃឆ្វេងមួយដៃស្ដាំទាត់ជើងអូយ៉ាងណាអើយប៉ះកន្លែងសម្ងាត់អាញាកដាកំពុងតែសម្រួលអាចំចុងជើងតិចតែមិនអីឥឡូវគាត់ហាមថាកុំអោយលេងកន្លែងហ្នឹងកន្លែងហ្នឹងកន្លែងហាមខាត់អាញាកដាគាត់ថាប្រាប់ថាអញ្ចឹងអីចេះតែចង់តែក្បែរក្បែរហ្នឹងទាត់មកជើងអូយស្វាគុំវិញយ៉ាងមកផ្អែមបលែបាទចាប់ជើងជាប់ទាត់ខាងក្រោមលុតជង្គង់ស្រឹបតែម្ដងនោះហើយបាទឲ្យចូលអោបឲ្យជង្គង់របស់វិចិត្រអាញាកដាខាត់តោះការប្រកួតវិចិត្រចូលប្រើកណាប់ដៃប៉ុន្តែទាត់សងវិញរបស់វ៉ាន់ឌីទាត់សងទៅសងមកអើយសងល់ហើយសងល់ទៀតអើយយ៉ាងណាវិចិត្រវ៉ាន់ឌី1 2 3 4 5 6 7 8 9 10អមិនអាចបន្តការប្រកួតទៀតបានទេបាទកន្លែងនឹងការពុតទៅវាតាំងពីទឹកទី1មកណាមិននឹកស្មានថាវិចិត្រគាត់លេងមកតំហឹងទេនឹកឃើញទឹកទី1ស្ទាបស្ទង់បាទដាក់មួយជើងលន់សូប៉ែឥឡូវដល់ទឹកទី4បាទសំដៅទឹកទី3បាទចាប់ត្រឹមតែទឹកទី2មិនមែនដល់ទឹកទី3ផងទឹកទី2គាត់ដឹង
ចោយជួយគ្រាទៅទៀតបាទមើលរូបភាពអានេះគឺជាចរិតកីឡាបាទកីឡានៅលើសង្វៀនគឺមិនលើកលែងមើលរូបភាពយឺតប៉ុន្តែជាក្នុងនៃមិត្តភាពបាទនេះមកជើងនេះឡើងលបើកដំណងហ្នឹងណាបាទតាំងពីទឹកទី1លបើកចឹងដូចគ្នាបាទទឹកទី1លឺសូខ្លាំងជាងនឹងទៀតប៉ុន្តែទឹកនេះលឺសូមិនសូវខ្លាំងតែដួលតែហ្មងមកផាច់ដួលក្រឹបបាទនេះហើយគឺចន្ទៈបាទចន្ទៈនៃទឹកចិត្តរបស់កីឡាលេងកីឡាដើម្បីមិត្តភាពទោះបីផ្ដួលគូប្រកួតឲ្យសន្លប់ប៉ុន្តែក្រោយពីបញ្ចប់ការប្រកួតថាបញ្ចប់ហើយគឺគៀកកគ្នាបាទជូនគ្នាចុះពីលើរិញទៀតបាទមិនមែនប្រកាន់ថាវាយគ្នាឲ្យមិនអាចមកចាប់ដៃមិត្តភាពបានទេបាទបង្គោលក្រហមកីឡាករយ